ដែលចង់បួសហ្នឹងគឺអត់មានពីឬក៏អត់មានច្បាប់បួសហ្នឹងគឺអាចមកអញ្ជើញបានបងអញ្ជើញមកវត្តសាមគ្គីគិរីសំរិទ្ធបើវត្តសាលាក្រៅថ្មីឬក៏ទៅវត្តពោធិមារាមវត្តបាហីដែលត្រូវជាវត្តរបស់លោកគ្រូរតនមេនីអេសំផនអេសំផនជាព្រះមេគុណខេត្តប៉ៃលិនអញ្ចឹងបានន័យថាការបួសនេះគឺយើងអត់មានចំណាយថ្លៃលុយកាក់អីទេលុយកាក់ហ្នឹងគឺមិនចាំបាច់ទេខាងសាលាគណៈហ្នឹងគឺជាអ្នកចិញ្ចឹមឲ្យតែមកអញ្ចឹងគឺសំខាន់ឲ្យទីញាតញោមមានកូនឬក៏មានណានាដែលមានបំណងចង់បួសហ្នឹងគឺសូមឲ្យឆាប់រុះរាន់ពីព្រោះថាពេលវេលាយើងថ្ងៃហ្នឹងគឺជារាត្រីថ្ងៃទី12ហើយបើរាត្រីថ្ងៃទី12អញ្ចឹងបានន័យថាស្អែកថ្ងៃទី13ហើយអញ្ចឹងយើងផុតកំណត់ទទួលពាក្យគឺថ្ងៃទី16បើថ្ងៃទី16ត្រូវថ្ងៃ14កើតខែពិសាខហ្នឹងគឺដល់ថ្ងៃហ្នឹងគឺដល់ពេលហ្នឹងគឺយើងលេងទទួលហើយប៉ុន្តែចាប់ពីពេលនេះទៅគឺយើងនៅទទួលជារៀងរហូតអញ្ចឹងញាតិញោមបពុតបរិស័ទស្រីប្រុសទាំងអស់ព្រមទាំងយុវជនយុវនារីហើយមួយវិញទៀតហ្នឹងសូមប្រកេនក៏ដូចជាជូនដំណឹងជាពិសេសអញ្ចឹងបានន័យថាយើងកម្មវិធីនេះគឺយើងប្រពំធ្វើនៅខេត្តប៉ៃលិនប៉ុន្តែអ្នកដែលនៅខេត្តផ្សេងផ្សេងក្រែងលោកញោមតាដឹកគុណហើយនៅប៉ៃលិនហើយខ្ញុំកណានៅបាត់ដំបងទីមានជ័យពោស័តប្រៃវែងចូលរួមបានទេអាបើញោមមានលទ្ធភាពមកមកញោមអត់អីទេមានកូនមានចៅមានក្មួយអញ្ចឹងទៅយើងអាចមកមកព្រោះដើម្បីបំពេញនៅច្បាប់បួសមកយើងព្រោះដាក់នៅវត្តពោធិមារាមក៏បានវត្តសាលាក្រៅថ្មីក៏បានអាហ្នឹងគឺបានទូទាំងអស់ព្រោះទាំងញាតញោមនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីញាតញោមនៅខេត្តប៉ៃលិនក្តីឬក៏នៅខេត្តណាក៏ដោយឲ្យទៅញាតញោមចង់បួសហ្នឹងគឺញោមអាចអញ្ជើញមកបានណាបងប្អូនហ្នឹងតែឆ្នាំនេះដោយហេតុថាយើងនៅមានការខ្វះខាតខ្លះៗអញ្ចឹងទៅវាមិនអាចដូចឆ្នាំមុនដូច្នេះឆ្នាំនេះគណៈកម្មការបំពោះគណៈកម្មការបំពោះអប់រំហ្នឹងគឺកំណត់យកតែ200អង្គអ្នកទេណា200អង្គអ្នកពោះសាមណេរហ្នឹងគឺ150ណាហើយសិលវតីនោះគឺ50ក៏អញ្ចឹងតិចដែរណាតិចដែរអញ្ចឹងហើយសូមបងប្អូនយុវជនយុវតីដែលចង់ភ្ជាប់និស្ស័យជាមួយពុទ្ធសាសនាចង់ដឹងរសជាតិប្រៃល្វីងជូរចត់យ៉ាងម៉េចអ្នកខ្លះចេះតែថាបោះស្រួលបោះស្រួលហ្នឹងហើយឥឡូវអ្នកដែលបោះស្រួលហ្នឹងសូមអញ្ជើញមកណាអញ្ជើញមកកុំឲ្យចេះតែថាបោះស្រួលបោះស្រួលសំខាន់គឺយើងមកភ្ជាប់និស្ស័យសិនតើបោះហ្នឹងវាយ៉ាងម៉េចភាគច្រើនរៀងរាល់ឆ្នាំខ្លាចនឹងថាបោះហើយគេកោតាមពិតអត់កោទេណាអត់កោទេគឺសូមបានពោញាតិញោមពុទ្ធបរិស័ទទាំងអស់ថាឥរិយាបថទាំង4ហ្នឹងគឺសំខាន់ណាសម្រាប់មនុស្សយើងទាំងអស់គ្នាណាចំមូលហេតុអីបានកើតមកខ្ញុំកណាចេះដើរចេះដេកចេះឈរចេះអង្គុយចាំបាច់មករៀនមកហ្វឹកមកហាត់អីទៀតគឺអញ្ចឹងហើយបានគេមានពាក្យថាសីលៈធម៌ចរិយាធម៌ណារបៀបមនុស្សក្នុងការរស់នៅរបស់មនុស្សហ្នឹងគឺចរិតលក្ខណៈណាអ្នកខ្លះទៅគឺចេញមកមិនសំដែងអកប្បកិរិយាហ្នឹងមិនសមរម្យអញ្ចឹងណាយើងមិនអាចនិយាយដល់ពាក្យសំដីជ្រៅបានទេគឺថាពាក្យថាមិនសមរម្យគឺយល់ហើយដោយស្ត្រីខ្លះដើរទន្ទ្រាំដីទន្ទ្រាំជើងទន្ទ្រាំផ្ទះដើរលឺអញ្ចឹងទៅពេលខ្លះគាត់អត់ដឹងខ្លួនគាត់ថាចរិតលក្ខណៈមារយាទរបស់គាត់គឺអញ្ចឹងឯងប៉ុន្តែអ្នកដតីមកគឺឃើញអញ្ចឹងប៉ុន្តែជួនណាគេមិនហ៊ានថាអញ្ចឹងពេលនោះគឺបងប្អូនអញ្ជើញមកបួសអប់រំទៅយើងនឹងបង្ហាត់បង្ហាញពីវិធីណាពីវិធីកោះរំលើងឬក៏ប្រាប់ឬក៏បញ្ញាក់ស្មារតីឲ្យយល់ដើម្បីឲ្យឪពុកម្ដាយរបស់យើងនឹងគាត់សប្បាយចិត្តណាខ្មែរយើងតែថាសងគុណម្ដាយសងគុណឪពុកណាហ្នឹងហើយពេលដែលយើងពាក់ស្បង់ជីពររួចហើយហ្នឹងម្ដាយយើងអស់ណាអស់ដូចញោមខ្ញុំកណាអីដាក់ដំបងបងអូដើរអួតគេណានិយាយតាមនិយាយដើមញោមខ្លួនឯងដើរអួតគេពេញភូមិទៅណាក៏ដើមកូនខ្ញុំបានបួសដែរណាកូនខ្ញុំបានបួសដែរអញ្ចឹងណាអញ្ចឹងយើងមោទនភាពក្នុងគ្រួសារបងណាដូចបងប្អូនបួសសំបីតែ7ថ្ងៃក៏ដោយវាជាឧបនិស្ស័យមួយភ្ជាប់ណាភ្ជាប់រហូតដល់យើងស្លាប់ទៅណាយើងអនាគតទៅយើងនិយាយជាមួយគេខ្ញុំបានបួសដែរណាខ្ញុំបានបួសដែរវ
នៅជាប់អញ្ចឹងតែអ្នកមិនបានបួសនៅតែមិនបានបួសអញ្ចឹងអ្នកមិនបានបួសនៅតែមិនបានបួសមិនអាចនិយាយជាមួយគេថាខ្ញុំបានបួសតែអត់បានទេអត់បានខ្លែងបន្លំគេអត់បានទេណាអុយសម័យឥឡូវមានផោះតាងច្រើនណាព្រោះគេថតសម័យមុនថតថតជាប់តែក្នុងបេះដូងនិងខួរក្បាលទេក៏មិនដែរសម័យនេះមានដូចនេះមាន social media មាន Facebook មាន YouTube មានវីដេអូផ្សេងផ្សេងបរោះបរហើយអញ្ចឹងទៅវាជាប់វាដិតដាមរហូតទៅជាផោះតាងរហូតដល់ថ្ងៃស្លាប់អញ្ចឹងណាហើយមួយទៀតសោតគឺបួសតែ7ថ្ងៃទេញោមណាយុវជនយុវតីទាំងអស់បួសតែ7ថ្ងៃទេហើយអញ្ចឹងហើយសូមពាវនាវជូនដំណឹងដល់បងប្អូនយុវជនយុវតីទាំងអស់ណាអញ្ជើញមកដាក់ឈ្មោះចោះឈ្មោះឲ្យបានរស់រាន់ជាពិសេសអ្នកស្រុកសាលាក្រៅយើងក៏អ្នកស្រុកសាលាក្រៅយើងហ្នឹងគឺរស់រាន់ឡើងព្រោះណារស់រាន់ឡើងយើងមិនមានជាញឹកញយទេដាក់អបនិស័យការបួសហ្នឹងมันងាយទេណាអញ្ចឹងពេលនេះគឺមកដល់កន្លែងទឹកដីរបស់យើងហើយមកដល់ចដើជើងចដើផ្ទះយើងហើយហើយបើសិនបើយើងមិនចូលរួមមិនសហការទេអាហ្នឹងគឺពេលខ្លះយើងអាចស្ដាយក្រោយក៏ថាបានរួមចំណាយទៅខាងក្រសួងអប់រំក៏ខំប្រឹងប្រែងខាងប្រសង់ក៏ខំប្រឹងប្រែងដោយឡែកសម័យខ្លួនញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងត្រូវតែជំរុញប៉ុណ្ណាអាត្មាសូមនិយាយថាញោមញាតិទាំងអស់ត្រូវតែជំរុញណាត្រូវតែជំរុញតែម្ដងជំរុញកូនចៅនឹងឲ្យមកសិក្សារៀនសូត្រពីប្រសង់ខ្លះបាទនៅក្នុងបច្ចុប្បន្ននេះមនុស្សរៀនខ្ពស់ខ្ពស់ណាប៉ុណ្ណាដល់សកលវិទ្យាល័យដល់បញ្ញាបត្រដល់អនុបណ្ឌិតដល់បណ្ឌិតច្រើនណាប៉ុណ្ណាក៏ប៉ុន្តែមិនមានសកលវិទ្យាល័យណាដែលបង្រៀនអំពីសីលធម៌ចរិយាធម៌ទេណាអត់មានទេណាបើសិនអត់មានចង់ទៅរៀនដែរចែបើថាមានសកលវិទ្យាល័យណាបង្រៀនពីអាហ្នឹងចង់ទៅរៀនដែរភាគច្រើនគឺតាមសង្កេតមើលណាតាមសង្កេតមើលផ្ទាល់ខ្លួនឯណាបើអត់និយាយទូទៅវាអត់កើតអញ្ចឹងសង្កេតមើលផ្ទាល់ខ្លួនថាអ្នករៀនកាន់តែខ្ពស់គឺវិធីសាស្ត្ររួតតែវិធីសាស្ត្ររួចខ្លួនខ្លួនឯងទេគឺកេងប្រវញ្ញរោគមកដាក់ខ្លួនណាឬក៏ចិញ្ចឹមជីវិតដើម្បីព្យាយាមរស់ហ្នឹងមកដាក់ខ្លួនតាមដោយអីក៏មិនដឹងដែរក៏ប៉ុន្តែយើងគិតថាផ្នែកគុណធម៌សិលធម៌ជីវធម៌នេះសពថ្ងៃគឺកំពុងតែនៅតែក្នុងកម្ពីទេនៅតែក្នុងសភៅទេក្រៅពីនោះប្រហែលជាកំរអាត្មាច្រាប់ប្រើពាក្យកំរមិនមែនថាមិនមានទេណាក៏មិនដែរកំរណាកំរអ្នកយមអនុវត្តកំរអ្នកប្រព្រឹត្តបប្រតិបត្តិណាណាភាគច្រើនអាត្មានិយមច្រើនណាអាត្មានិយមច្រើនគិតទៅពីផលប្រយោជន៍ខ្លួនឯងច្រើនមិនកសាងខ្លួនឲ្យទៅជាមនុស្សល្អដែលរស់នៅក្នុងសង្គមបានយូរអង្វែងហ្នឹងហើយសាងគេឈ្មោះហ្នឹងណា